Resil ceriet-ceriet tuan pembang belum mai Erik malis ratong popok alai Resatan alai tini ahai Doi kinyum kriatkan cengacal tep ខើញកាលបងរត់ជីវ៉ាមលប់ខែព្រះថ្លាថ្ងៃពេញបរមីស្នាមអពងវិញឆ្វេងកាន់ដៃស្រីត្រូវញ ប្រយ័ត្នស្រពន់ក្រៀមក្រមសំសាមលើកតែចាប់ចំដៃណាបងតាក់ឡើងតំស្រីក្រមដើមរាំងភ្នំសមរត់ឆ្លុះសំរេចខ្លាធំ ក្នុងហេតុថាប្តីណាថ្ងៃនេះយើងបានដល់ថារឿងចាស់ប្រះប្រាយព្រោះរឿងថ្មីអូនផុតអូនក្បត់គ្មានអាសូរប្តី មានឈ្មោះបាយល្បីជាស្រីចិត្តចាំចាត់រស់សៀលជ្រៀតជ្រែកទន់ទេបាំងភ្នំម៉ៃមេឃមកស្រទំពពកអលារស់បានអលរ៉ៃទីនេះដល់ហើយ ដល់គិញក្រៀតកាច់ឆ្ងាយចោលទឹកដីមិនឃើញកាលបងពងរត់ជីវ៉ាមលប់ខែព្រះថ្លាថ្ងៃពេញបរមីស្នាមអពងវិញឆ្វេងកាន់ដៃស្រី ត្រូវញោប្រួយភ័យស្រពន់ក្រៀមក្រមសំសាមលើកតែជាប់ចំដៃណាបងតាក់ឡើងតំស្រីក្រមដើមរាំងភ្នំសមរត់ឆ្លុះសំសម្រាប់ខ្លាធំ ក្នុងហេតុថាប្តីថ្ងៃនេះយើងបានដល់ថារឿងចាស់ប្រះប្រាយព្រោះរឿងថ្មីអូនផុតអូនក្បត់គ្មានអាសូរប្តី មានឈ្មោះបាយល្បីជាស្រីចិត្តចាត់